ទីតាំងនៅចិត្តបរិយជូវ៉ា2បាទជូវ៉ា2ផ្លូវនេះផ្លូវប្រហែលទេណាទឹកជាង 105K ភូមិមួយខែបានលុយច្រើនណាស់បងលេងតារត់ដាច់ច្រើនទេហ្នឹងហើយដាច់ទេបងបានបានស្ទងមួយថ្ងៃហើយយើងការ6 7ឆ្នាំអស់7ឆ្នាំហ្នឹងបាទខែនេះវាក្តៅផងវាតែគេអត់សូវហូបមួយម៉ាននំជើងជ្រូកនេះបង500ហ្នឹងនេះ1,1000នេះទីតាំងគឺទៅផ្លូវទៅខុបថ្មីជូវ៉ា2ចាំម្លេះ